បើមិនមានការចាំបាច់សូមនៅផ្ទះទៅបងប្អូនក្រោយពេលដែលរាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលត្រូវបានបិទគប់ដោយសារតែការរីករាលដាលនៃមេរោគ COVID-19 បានរយៈពេលជិតមួយសប្តាហ៍ក៏ដោយប៉ុន្តែចំនួនអ្នកឆ្លងមេរោគ COVID-19 ហាក់នៅមិនទាន់ស្រុតចុះសោះប៉ុន្តែនៅតាមដងផ្លូវនៅតែមានអ្នកដែលអបសុកជិះដើរមើលផ្លូវមើលសភាពការដោយមិនបារម្ភខ្លួនឯងនិងគ្រួសារក៏ដូចជាសហគមន៍ដោយសារតែសកម្មភាពខ្វះការទទួលខុសត្រូវនេះហើយដែលបណ្ដាលឲ្យអាជ្ញាធរកាន់តែរឹតបន្តឹងវិធានការបន្ថែមទៀតខណៈដែលការឆ្លងនៅស្រុកស្រាលហើយដោយសារតែការរឹតបន្តឹងបណ្ដាលមកពីជនដែលគ្មានភារកិច្ចធ្វើដំណើរប្រទេសផ្ដាសនេះហើយទើបបណ្ដាលឲ្យមានការលំបាកដល់អ្នកដែលមានភារកិច្ចពិតប្រាកដដែលមានការទទួលខុសត្រូវនិងមានការចាំបាច់ត្រូវធ្វើដំណើរដើម្បីផ្ដល់សេវាកម្មផ្សេងៗដល់ប្រជាពលរដ្ឋមកទល់ពេលនេះបើតាមច្បាប់អាជ្ញាធរមិនបានបិទសិទ្ធិនៃការធ្វើដំណើររបស់ប្រជាពលរដ្ឋទាំងស្រុងនោះទេគឺពលរដ្ឋនៅតែអាចធ្វើដំណើរបានប៉ុន្តែលុះត្រាតែអ្នកនោះមានភាពចាំបាច់ពិតប្រាកដដូចជាទៅចាក់វ៉ាក់សាំងអ្នកដែលត្រូវការសេវាសុខាភិបាលអ្នកបម្រើការងារដឹកជញ្ជូននិងបម្រើការសេវាកម្មចំណីអាហារសុខភាពភ្នាក់ងារសម្របសម្រួលដែលមានចែងនៅក្នុងច្បាប់លោកអ្នកដែលចូលចិត្តនិងមានអារម្មណ៍អបសុកសូមព្យាយាមអត់ធ្មត់ហើយសំងំនៅផ្ទះតាមគោលការណ៍ច្បាប់ដែលកំណត់នៅក្នុងពេលនៃការបិទគប់នេះទៅបើលោកអ្នកអាចអនុវត្តបានការកាត់បន្ថយនៅហានិភ័យនៃការឆ្លងមេរោគមកខ្លួននិងគ្រួសារខ្លួនហើយសហគមន៍ក៏អាចការពារមេរោគនេះបានដែរម្យ៉ាងវិញទៀតវាបង្កឲ្យងាយស្រួលដល់ការគ្រប់គ្រងរបស់អាជ្ញាធរនឹងការបំពេញភារកិច្ចតាមការចាត់តាំងក៏ដូចជាបំពេញតម្រូវការមហាជនទូទៅរបស់អ្នកដែលមានភារកិច្ចពិតប្រាកដនៅក្នុងកំឡុងពេលនេះផងដែរសូមលោកអ្នកមេត្តាយោគយល់និងអធិស្ឋានហើយខិតខំគោរពឲ្យបាននៅគោលការណ៍ផ្សេងផ្សេងក្នុងកំឡុងពេលបិទគប់ការចូលរួមរបស់លោកអ្នកគឺមិនមែនដើម្បីនរណាម្នាក់នោះទេគឺដើម្បីទប់ស្កាត់និងកាត់ផ្តាច់នៅឫសនៃការឆ្លងជាសហគមន៍ដែលមកទល់ពេលនេះបានឆ្លងយ៉ាងច្រើនសូមចូលរួមអនុវត្តទាំងអស់គ្នាហើយបើយើងអនុវត្តទាំងអស់គ្នាបានហើយមេរោគត្រូវបានកាត់ផ្តាច់សង្គមយើងនឹងឆាប់បានទូលាយឡើងវិញខ្ញុំបាទឆាឡាំង RVA ខ្មែរសំលេងនៃសេចក្តីពិត